បាទសួស្តីអ្នកទាំងអស់គ្នាបាទពេលនេះដែរខ្ញុំចង់បង្ហាញលោកអ្នកបាទតាក់ទងទៅនឹងវិធីសាស្ត្រនៃការបន្ថែមក្តារចុចឬក៏ដំឡើងក្តារចុចនៅក្នុងកុំព្យូទ័ររបស់យើងណាបាទពេលខ្លះលោកអ្នកមើលមកកាន់កន្លែងក្តារចុចនេះមកបាទលោកអ្នកចូលមកវាក្តារចុចវាបាត់អាខ្មែរបាត់ KH ឬក៏អា CA ដែលគេដាក់ឬក៏គេដាក់ថាខ្មែរតែម្ដងចំពោះ Windows 10គេដាក់ខ្មែរ Windows 8គេដាក់ KH Windows 7 KH ហើយ Windows XP គេដាក់ CA ណាបាទអញ្ចឹងវាបាត់ធ្វើម៉េចបាទវិធីសាស្ត្រទី1គឺគេត្រូវតម្លើងក្តារចុចហើយតម្លើងក្តារចុចហ្នឹងក្តារចុចវាឈ្មោះថាខ្មែរ Unicode Keyboard ប៉ុន្តែបើសិនមកលោកអ្នកប្រើ Windows 10 Windows 8នេះលោកអ្នកគ្រាន់តែចូលកន្លែង Language Preference ណាបាទចូល Language Preference ហ្នឹងមកបាទបន្ទាប់លោកអ្នកចូលពាក្យថា Add a Language នេះ Add a Language បាទចូលទៅហ្នឹងមកបាទបន្ទាប់មកលោកអ្នកស្វែងរកក្តារចុចខ្មែរនៅក្នុងនឹងណាវាដាក់ថាខ្មែរឬក៏ KH អូខេនេះនៅលើក្តារចុចនេះមានហើយនៅលើផ្ទាំងនេះគេដាក់ថាខ្មែរបាទអញ្ចឹងលោកអ្នកចុចលើវាមកវានឹងបានក្តារចុចខ្មែរមកហើយនេះបាទប៉ុន្តែប្រសិនបើយើងដាក់ក្តារចុចខ្មែរពេលខ្លះយើងទៅសេះអត់ត្រូវទេមានន័យថាជាទូទៅគឺវាឲ្យឈ្មោះវាថាខ្មែរស្តង់ដាមានន័យថាក្តារចុចខ្មែរស្តង់ដាអញ្ចឹងលោកអ្នកចូលទៅក្នុង optionបាទយើងមើលនេះក្តារចុចខ្មែរអញ្ចឹងក្តារចុចខ្មែរហ្នឹងគឺវាខុសពីខ្មែរ Unicode ខ្មែរ Unicode នៅពេលលោកអ្នកសរសេរទៅសរសេរទៅពេលលោកអ្នកចង់ដាក់ជើងយើងត្រូវចុចចំអក្សរ J ឬក៏អក្សរញហ្នឹងដើម្បីដាក់ជើងប៉ុន្តែខ្មែរនេះខ្មែរ Unicode នេះគឺខ្មែរ Standard ហ្នឹងនៅពេលលោកអ្នកចង់ដាក់ជើងលោកអ្នកត្រូវចុចនៅលើ Space នេះសរសេរដូចគ្នាបរិហាបរិហាគ្នាប៉ុន្តែនៅពេលយើងចង់ដាក់ជើងយើងត្រូវចុច Space បានវាចេញសញ្ញាដាក់ជើងឲ្យយើងបាទហើយក្តារចុចហ្នឹងគឺទូនីតិអសខ្មែរគឺផាប់ផាយគ្នានៅក្បែរនៅដូចគ្នាប៉ុន្តែអសមួយចំនួនគឺវាខុសពីក្តារចុចខ្មែរ keyboard ខ្មែរ unicode បាទអញ្ចឹងលោកអ្នកចុចលើវាមកបាទអញ្ចឹងវាមានតែមួយទេអញ្ចឹងលោកអ្នកចុចខ្លាញ់add a keyboard បាទលោកអ្នកចុច add a keyboard មកវានឹងចេញមានខ្មែរហើយនឹងខ្មែរ naida នេះខ្មែរ naida ហ្នឹងមានន័យថាខ្មែរ unicode ហ្នឹងហើយអញ្ចឹងលោកអ្នកចុចលើខ្មែរ naida ហ្នឹងបាទអញ្ចឹងបើសិនមកលោកអ្នកចង់ប្រើទាំងពីរក៏ប្រើទៅប៉ុន្តែបើយើងជាទូទៅគឺយើងមិនបាច់ប្រើខ្មែរហ្នឹងក៏បានដែរប្រើតែកន្លែងខ្មែរ Naida ហ្នឹងអញ្ចឹងអានេះយើង remove ចោលមួយណាបើជា remove ចោលអញ្ចឹងសល់តែមួយគឺរួចរាល់បាទនេះវិធីសាស្ត្រទី1ណាបើសិនមកលោកអ្នកបាត់ណាឥឡូវខ្ញុំខ្វែងចោលមកហើយយើងមកមើលក្រោមអ្នកនរគ្នាបាទឥឡូវយើងចុចមើលមានខ្មែរហ្នឹងមានហើយណាបាទមានហើយបើសិនមកលោកអ្នកមិនចេះវិធីសាស្ត្រនៃការចូលទៅតម្លើងតាម language preference នឹងទេលោកអ្នកអាចចូលទៅតម្លើងកម្មវិធីបានណាបាទឥឡូវខ្ញុំ remove ចោលសោះថ្មីបាទឧទាហរណ៍យើងបាត់អញ្ចឹងហើយយើងមិនដឹងតម្លើងថ្មីទេអញ្ចឹងលោកអ្នកត្រូវទៅរកកម្មវិធីទៅរកកម្មវិធីមកតម្លើងឈ្មោះថាខ្មែរ Unicode ជាមួយខ្ញុំចូលទៅរកណាសារកុំព្យូទ័រខ្ញុំមានបាទកម្មវិធីនេះគឺរូបបែបនេះបាទរូបខ្មែរ Unicode នេះរូបដូចទងជាតិហ្នឹងណាបាទពេលខ្លះក៏ធ្លាប់ឃើញទៅហើយបើគ្មានទៅលោកអ្នកអាច download មកតម្លើងបាទយើងចុចលើវា2ដងមក double click មកបាទបន្ទាប់មក unique បាទ unique ទៀតបាទតម្លើងបាទនៅពេលលោកអ្នកតម្លើងបែបហ្នឹងគឺវាចូលមកដោយស្វ័យប្រវត្តិទេតែម្ដងនៅលើកន្លែងនេះណាបាទគឺមកតែម្ដងបាទហើយយើងអត់មានរើសអីច្រើនទេអាហ្នឹងគឺមកគឺវាត្រឹមត្រូវតាមខ្មែរ Naida standard នេះតែម្ដងណាបាទបើសិនមកលោកអ្នកចង់លម្អិតទៅលើវាចូល language preference ហ្នឹងមកហើយចូលកន្លែងខ្មែរហើយយើងចូល option បាទហើយយើងយក add keyboard នេះបាទហើយយកខ្មែរ Naida នឹងតែម្ដងណាកុំឲ្យវាញ៉ែញ៉ៃហើយបាទនេះយើង input method នេះយើងលុបចោលតែម្ដងឲ្យសល់តែខ្មែរ Naida តែមួយបាទវិធីសាស្ត្រនៃការតម្លើងក្តារចុចខ្មែរគឺមានប៉ុណ្្នឹងណាហើយចំពោះនៅក្នុង Windows 10នេះផងដែរបើសិនបើលោកអ្នកខូច keyboard ខូចក្តារចុចលោកអ្នកគ្រាន់តែចុច mouse ស្ដាំនៅលើ taskbar ហើយយកពាក្យថា so touchkeyboard button នេះបាទលោកអ្នកចុចមកគឺវាមានរូប keyboard នេះ keyboard នៅតែនឹងតែម្ដងបាទមកស្ដាំលើវាយកពាក្យថានេះ so type keyboard button នេះហើយលោកអ្នកចុចលើនឹងទៅគឺចេញ keyboard មកឲ្យយើងប្រើតែម្ដងបាទមានន័យថាវាចេញជារូប keyboard ដូចយើង touch ចឹងប៉ុន្តែតើតើកុំព្យូទ័រលោកអ្នកមាន touch មិន touch បានដែរបើមិនចឹងទេយើងយកមកទីចុចណាបាទនេះការតម្លើងក្តារចុចហើយនឹងបង្ហាញក្តារចុចណាបើយើងអាចចុចលើវាបានងាយស្រួលទេហ្នឹងណាបាទអញ្ចឹងវីដេអូខ្លីមានប៉ុណ្្នឹងបាទអរគុណច្រើនសម្រាប់ការចំណាយពេលវេលាមកទស្សនាវីដេអូខ្ញុំបាទជូនពរសុខសប្បាយសំណាងល្អទាំងអស់គ្នាបាទសូមជម្រាបលា